មានស្មារតីមានសេចក្តីសុខជាមួយនឹងធម្មតានៃជីវិតមានចិត្តមេត្តាឲ្យគេបានសុខយើងបានសប្បាយចិត្តទោះជាខ្វល់ខ្វាយឬខ្វាយខ្វល់នឹងរឿងអ្វីក៏ដោយក៏គឺកំពុងតែខ្វល់នឹងខ្លួនឯងដោយការមិនដឹងដោយការប្រកាន់អត្តាវិបស្សនាជាកញ្ចក់ឆ្លុះមើលខ្លួនឯងទើបឃើញសង្ខារធម៌មិនប្រកាន់អត្តាមិនបៀតបៀនដល់សព្វសត្វណានាទាំងអស់ទទួលអ្វីអ្វីជុំវិញខ្លួនដោយបញ្ញាដឹងថាជាធម្មជាតិផ្សេងផ្សេងគ្នាដូច្នេះសេចក្តីសុខរមែងចម្រើនឡើងចម្រើនឡើងរឿងដែលផ្សេងគ្នាមកអំពីបរមត្តផ្សេងគ្នាដោយបច្ចត្តលក្ខណៈប៉ុន្តែស្មើគ្នាដោយអត់មានអត្តាគ្រាន់តែជាផលនៃបច្ច័យដូចពន្លឺថ្ងៃដូចផ្លេកបន្ទោអន្ធនូឬដូចថ្ងៃបណ្ដាកូនអ្វីអ្វីសុទ្ធតែកើតអំពីបច្ច័យអ្វីដែលកើតអំពីបច្ច័យមិនដែលមានខ្លួនឯងឡើយដូចជាពន្លឺប្រទីបឬដូចម្លប់ឈើផងដែរជីវិតយើងនេះអាចថាមិនមានតម្លៃក្នុងក្រសែភ្នែកនៃអ្នកដតីប៉ុន្តែមានតម្លៃណាស់នៅក្នុងដួងចិត្តម៉ែឪនិងអ្នកដែលស្រឡាញ់យើងជាពិសេសក្នុងភេទជាបព្វជិតមានសិលជាទីស្រឡាញ់ដែលជាទីគោរពជ្រះថ្លានៃមនុស្សនិងទេវតាពុទ្ធបរិស័ទណាក៏ដោយគឺសំខាន់សម្រាប់ខ្លួនឯងណាស់ព្រោះគ្រប់អង្គគ្រប់គ្នាសុទ្ធតែមានឧបាទានខន្ធ5ដូច្នេះគឺមានសិទ្ធិសម្រេចព្រះនិព្វានបានដោយការកំណត់ដឹងទុកដាក់ចុះនៅទុកភេរៈនិខេបណាំងសុខังនៅពេលខ្លួនឯងមានទុក្ខលំបាកអ្វីដែលគួរមានគឺកម្លាំងចិត្តឲ្យដល់ខ្លួនឯងនៅពេលដែលខ្លួនឯងបានសុខសប្បាយអ្វីដែលគួរមានគឺទឹកចិត្តឲ្យដល់អ្នកដតីកម្លាំងចិត្តគឺសទ្ធាក្នុងព្រះរតនត្រ័យនិងកុសលឆន្ទៈធ្វើឲ្យយើងមិនកើតទុក្ខផ្លូវចិត្តព្រោះកម្លាំងវិបស្សនាទោះជាទុក្ខលំបាកផ្លូវកាយមានជំងឺរោគាក៏ដោយទឹកចិត្តឲ្យដល់អ្នកដតីគឺសទ្ធាក្នុងកម្មផលនិងមេត្តាករុណាធ្វើឲ្យយើងរឹតតែសប្បាយចិត្តសេចក្តីសុខក្នុងជីវិតគឺសប្បាយចិត្តនេះឯងដែលជាបាតនៃសមថៈរូបកាយចាស់ទៅជរាទៅដូរខែរនោចប៉ុន្តែត្រូវអប់រំចិត្តឲ្យភ្លឺស្វាងឡើងស្វាងឡើងដូចខែខាងក្នើត